មុននឹងចូលទៅដល់អាអាអាកិច្ចព្រមព្រៀងនឹងវាសម្រេចកម្រិតណាតើយើងជជែកសតួអង្គសិនបាទយើងសម្លឹងទៅមើលតួអង្គសម្របសម្រួលប៉ាគីស្ថានខ្ញុំសូមជំរាបថាយន្តការប្រើយន្តការប៉ាគីស្ថាននេះមិនមែនរឿងចៃដន្យទេខ្ញុំក៏លេចទៅមើលពួកគាត់ដោយសារតែប៉ាគីស្ថានជាប់ជាមួយនឹងអ៊ីរ៉ង់មានព្រំដែនរួមគ្នាចំនួន9900គីឡូម៉ែត្រ បាទ ប្រទេសទាំងអស់ប្រទេសទាំងពីរនេះដោះដូរពាណិជ្ជកម្មជាមួយគ្នាយ៉ាងស៊ីជម្រៅការទិញលក់ប្រេងនៅតំបន់នោះហើយប៉ាគីស្ថានកន្លងមកបានប្រយោជន៍ពីប្រេងដឹកតាមម៉ូតូពីអ៊ីរ៉ង់ទៅទៅទៅប៉ាគីស្ថានយ៉ាងយ៉ាងសម្បូរបែបគេហៅដឹកជញ្ជូនតាមទីផ្សារងងឹតឬក៏ច្រករបៀងទូចទូចបាទតែគេដឹកតាមម៉ូតូអាហ្នឹងយើងឃើញដឹកម៉ូតូមកមកធុងមកធុងមកធុងធុងដឹកម៉ូតូពីតាមពីព្រំដែនហ្នឹងចូលទៅប៉ាគីស្ថានអាហ្នឹងយើងអាហ្នឹងគេទិញក្រៅផ្លូវការ បាទ ដែលការទិញលក់នោះហើយធ្វើឲ្យអេប៉ាគីស្ថានក្លាយទៅជាតួអង្គសម្របសម្រួលទី2មិនមែនប៉ុណ្្នឹងទេដោយសារតែប្រើតួអង្គយោធារបស់ប៉ាគីស្ថានប៉ាគីស្ថានគឺជាមហាអំណាចនុយក្លេអ៊ែរមួយ បាទ ជាគូសត្រូវរបស់ឥណ្ឌាជាអ្នកកាន់សាសនាអ៊ីស្លាមប៉ាគីស្ថានមានមានប្រជាជនជាង200លានមិនតិចទេណាច្រើនដែរហើយគឺជាហើយយោធាដែលដែលដែលអឺគ្រប់គ្រងប៉ាគីស្ថានច្រើនជាង23ឆ្នាំមកហើយ បាទ អញ្ចឹងទំនាក់ទំនងជិតស្និទ្ធរវាងយោធាប៉ាគីស្ថាននិងយោធាអ៊ីរ៉ង់គឺអាចនិយាយបានថាមិត្តភក្តិចុះនិយាយអំពីជាមួយអាមេរិកវិញជាមួយប៉ុងតាហ្គនរឹតតែស្និទ្ធទៀត បាទ ព្រោះកន្លងមកយើងដឹងហើយថាប៉ាគីស្ថាន ជាមនុស្សរបស់ចិនផងក៏ជាមនុស្សរបស់អាមេរិកផង បាទ ដោយសារតែប៉ាគីស្ថានជឿជាអ្នកសម្របសម្រួលដ៏ប្រសើរបំផុតនៅនៅតំបន់នោះបាទហើយយើងមើលតួអង្គដែលចូលមកសម្របសម្រួលគឺជាមេតបសំណប់ចិត្តរបស់ត្រាំទៀតដែលអ្នកជំនាញច្រើនហៅហៅលោកអឺអឺមូនីរថាជាអ្នកដែល ចិត្តស្និទ្ធឬក៏មនុស្សសំណប់ចិត្តរបស់ត្រាំគាត់មានគាត់អាច call ទូរស័ព្ទគ្រប់ម៉ោងទាំងអស់ បាទ កៅខ្សែក្រហមណា បាទ ដែលអាច call ទៅគ្រប់វិនាទីទាំងអស់ទៅអាមេរិកស្មើណាក៏បានដែរនេះហើយជាតួអង្គនៃការជ្រើសរើសយកប៉ាគីស្ថានយកមកសម្របសម្រួលមិនមែនចៃដន្យទេគឺដោយសារតែភាពខ្លាំងនៃការសម្របសម្រួលរបស់គាត់ហើយសមបំផុតសមបំផុតហ្មងប៉ាគីស្ថានក៏ត្រូវជាមួយឥណ្ឌាអឺសំទោសក៏ត្រូវជាមួយរុស្ស៊ីខ្ញុំទាញចំណាប់អារម្មណ៍មួយថ្មីថ្មីនេះគឺរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីបានឡើងទៅជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអឺអឺចិនហើយជួបជាមួយនឹងលោកស៊ីបើសិនជាខ្ញុំមិនច្រឡំដូចម្សិលមួយថ្ងៃ បាទ ម្សិលមិញចរចាគ្នាបើកច្រកហូមូសសម្រាប់ commercial ship មានន័យថាសម្រាប់កប៉ាល់សម្រាប់អ៊ីរ៉ង់មកដល់ពេលបច្ចុប្បន្ននេះអ្នកដែលប្រឹក្សាយោធាធំបំផុតរបស់ខ្លួនគឺរុស្ស៊ី បាទ ទោះជាមានជំនួយបច្ចេកទេសពីចិនក៏ដោយប៉ុន្តែអ៊ីរ៉ង់ត្រូវការត្រូវមានមានអ្នកជំនាញរុស្ស៊ីជាច្រើននៅទីនោះដែលដឹងអំពីការចល័តនៃសកម្មភាពទ័ពរបស់លោកខាងលិចជាពិសេសអាមេរិកនិងអ៊ីស្រាអែលនៅតំបន់នោះគឺដឹងដូចដឹងដូចនេះចឹង បាទ បាទដូចបាតដៃចឹងអញ្ចឹងនៅពេលដែលប៉ាគីស្ថានសុំយោបល់មានថាផ្ដល់លក្ខខណ្ឌមកឲ្យអ៊ីរ៉ង់អ៊ីរ៉ង់ត្រូវឆ្លងកាត់អ្នកជំនាញនៅរុស្ស៊ី បាទ ហើយរុស្ស៊ីម្សិលមួយថ្ងៃរដ្ឋមន្ត្រីការបរទេសឡើងទៅចិនដើម្បីរៀបដើម្បីតាក់ទងសុំយោបល់ឬក៏ព្រមព្រៀងដោយឡែកជាមួយនឹងប្រធានាធិបតីស៊ីជីនពីងខ្ញុំទាញប្រជាជនទាញទស្សនិកជនអង្គមកចាប់អារម្មណ៍កន្លែងហ្នឹងបន្តិចទេហើយអានេះជាបរិបទភូមិសាស្ត្រនយោបាយដ៏ល្អឥតខ្ចោះហ្មងនៅក្នុងល្បែងក្តារអុកនេះបានមានកិច្ចព្រមព្រៀងបើកមកអញ្ចឹងត្រង់គេនិយាយអីខ្ញុំនឹងបន្តលាតត្រដាងបន្តិចទៀតនេះគឺយើងមើលអំពីយុទ្ធសាស្ត្រដែលប្រើប៉ាគីស្ថានប៉ុន្តែយន្តការប៉ាគីស្ថានជាយន្តការសម្របសម្